ជំរាបសួរពេលមកដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាការនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាខាត់ខ្លួនកីឡាករបាល់ទាត់ម្នាក់ក្រោយពីឈរបោកជន់រងគ្រោះតាម Instagram អស់ប្រាក់ចំនួន 10,000 ដុល្លារសហរដ្ឋអាមេរិកបាទប្រិយមិត្តជាទីគោរពរាប់អានបាទពាក់ព័ន្ធជាមួយនឹងការឈរបោកបាទតាមរយៈបណ្ដាញទំនាក់ទំនងសង្គមក៏ដូចជាតាមរយៈលេខទូរស័ព្ទបាទកំពុងតែពេញនិយមខ្លាំងស្របពេលដែលមហាជនជាច្រើនបានកំពុងតែបាទប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមនានានោះពាក់ព័ន្ធជាមួយនឹងបុរសជាអ្នកបាល់ទាត់បាទជនជាតិបរទេសរូបនេះដែលបាទឈរបោកនិងបន្លំបាទរបស់បានអ្នកលក់ដូរមួយកន្លែងហើយការឈរបោកយកទឹកប្រាក់អស់ជិត 10,000 ដុល្លារនេះបាទដោយសារតែគេឈរបោកតាមរយៈ Instagram ដែលជាកម្មវិធីទំនាក់ទំនងសង្គមមួយបាទដ៏មានឈ្មោះល្បីល្បាញផងដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Likeប៉ុស្តិ៍នគរបាលរដ្ឋបាលទំនប់ទឹកបានចុះសហការជាមួយនឹងនាយកដ្ឋានប្រឆាំងបទល្មើបបច្ចេកវិទ្យានឹងឃាត់ខ្លួនជនសង្ស័យម្នាក់ពីបទឆបោកតាមរយៈប្រព័ន្ធបណ្ដាញទំនាក់ទំនងសង្គម Instagram នៅចំណុចផ្ទះលេខ 13E0 បាទផ្លូវ185ក្រុម17ភូមិ2សង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងរាជធានីភ្នំពេញកាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2020វេលាម៉ោង 16:30 នាទីជនសង្ស័យមានឈ្មោះថាបាហាម៉ាឌូអាឌុលបាភេទប្រុសអាយុ34ឆ្នាំជនជាតិបានីសេរីយ៉ាស្នាក់នៅផ្ទះជួលលេខ 13E0 បាទផ្លូវ185បាទក្រុម17ភូមិ2សង្កាត់ទំនប់ទឹកខណ្ឌកេងកងរាជធានីភ្នំពេញមុខរបរកីឡាករបាល់ទាត់តាមដំណើររឿងបើកាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2020បើវេលាម៉ោង 16:30 នាទីកម្លាំងប៉ោះនគរបាលរដ្ឋបាលទំនប់ទឹកបានសហការជាមួយនឹងកម្លាំងនាយកដ្ឋានប្រចាំបទល្មើសបច្ចេកវិទ្យាបានធ្វើការឃាត់ជនសង្ស័យម្នាក់ឈ្មោះថាហាម៉ាឌូបាអាដុលបាភេទប្រុសអាយុ34ឆ្នាំជនជាតិនីជេរីយ៉ាបាមានមុខរបរជាកម្មករបាល់ទាត់បាទសុំទោសជាកីឡាករបាល់ទាត់ស្នាក់នៅផ្ទះជួលខាងលើបាទហើយបានឈរបោកបាទនៅតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Instagram ហើយបាទដែលបានជួលផ្ទះនៅបាទផ្ទះលេខ 13E0 ផ្លូវ185ក្រុម17ភូមិ2សង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងរាជធានីភ្នំពេញបាទពីបាត់ឈរបោកតាមរយៈប្រព័ន្ធទំនាក់ទំនងសង្គមយោងទៅតាមបាទពាក្យបណ្ដឹងរបស់ជនរងគ្រោះឈ្មោះបាទសៀងភុជគៀវបាទនឹងឈ្មោះបាមនីដារីកាបាទកាលពីអំឡុងខែវិច្ឆិកាឆ្នាំ2019ជនសង្ស័យបានផ្ញើសារទៅកាន់ជនរងគ្រោះបាទតាមរយៈប្រព័ន្ធបាទទំនាក់ទំនងសង្គម Instagram ដោយសូមរាប់អានជាមួយនឹងជនរងគ្រោះបាទក្រោយមកជនសង្ស័យបានប្រើល្បិចផ្ញើសម្លៀកបំពាក់ឬទូរស័ព្ទដៃនិងប្រើប្រាស់មួយចំនួនទៀតដើម្បីយកទៅបរិច្ឆេទបាទឲ្យមនុស្សចាស់និងក្មេងកំព្រាបាទបន្តមកជនសង្ស័យក៏បានបន្លំធ្វើជាក្រុមហ៊ុនផ្ញើអីវ៉ាន់បើរួចទូរស័ព្ទប្រាប់ជនរងគ្រោះថាមានអីវ៉ាន់ផ្ញើពីក្រៅប្រទេសហើយតម្រូវឲ្យជនរងគ្រោះបើផ្ញើប្រាក់តាមវិញ្ញាបន
តបន្ទាប់រហូតអស់ចំនួន7,300ដុល្លារអាមេរិកបើទៅជនរងគ្រោះដឹងថាចាញ់បោកគេបើទៅដាក់ពាក្យបណ្ដឹងប្តឹងរហូតដល់ថ្ងៃទី25ខែកុម្ភៈបើឆ្នាំ2020វេលាម៉ោង 16:30 នាទីបើទៅកម្លាំងនាយកដ្ឋានប្រចាំបទល្មើសបច្ចេកវិទ្យាសហការជាមួយនឹងកម្លាំងប៉ោះបាននគរបាលរដ្ឋបាលទំនប់ទឹកបានធ្វើការស្រាវជ្រាវរហូតឈានទៅដល់នៃការឃាត់ខ្លួនជនសង្ស័យខាងលើនៅចំណុចផ្ទះជួលបាទរបស់ជនសង្ស័យតែម្ដងបច្ចុប្បន្នជនសង្ស័យត្រូវបានបញ្ជូនទៅកាន់នាយកដ្ឋានបាទប្រចាំបទល្មើសបច្ចេកវិទ្យានៃក្រសួងមហាផ្ទៃដើម្បីចាត់ការទៅតាមនីតិវិធីនៃច្បាប់បាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកជំរាបសូមអរគុណនិងសូមគោរពលា